ពេស្កកម្មរបស់ជិនបានបំពេញពេស្កកម្មស្រាវជ្រាវវិទ្យាសាស្ត្រនៅលើភ្នំឃ្យូមូលាងម៉ាបានប្រទះឃើញប្រេសរាខ្ពស់នៅលើផ្លូវរបស់ពួកគេពេលកំពុងឡើងទៅកំពូលភ្នំខ្ពស់បំផុតរបស់ពិភពលោកសហការឧបត្ថម្ភដោយធនធានគីអភិវត្តចំណបត្តិក្នុងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ព្រះសិររ័ករបស់ចាស់ដែលត្រូវបានបង្កើតឡើងជាចម្បងនៅកំពពោះ5800ទៅ 6500m ពោលវាមានរាងជាសាច់ជីរាងជាស៊ីឡាំងនិងរាងដូចជាពីរ៉ាមីតបើក្រឡេកពីលើមេផ្ទៃទឹកកក់រងបើតាំងពីរបានបង្កើតជាតម្រងអសរអិចយោងតាមអ្នកជំនាញទឹកកក់នេះគឺជាផ្ទាំងទឹកកក់អាចារ្យដែលបានឆ្លាក់ដោយធម្មជាតិហើយវាត្រូវបានបង្កើតឡើងជាចម្បងនៅក្នុងដំបន់រយៈតតឹងទីបនិងមានរយៈកម្ពស់ខ្ពស់លោកលីចិនសាស្ត្រាចារ្យផ្នែកទឹកកក់នៅវិទ្យាស្ថានស្រាវជ្រាវស្ងប់ភាពឈិនហៃទីបេនៃបណ្ឌិតសភាវិទ្យាសាស្ត្រចិនបាននិយាយថាក ਾਬ ាក់បៃតនឹងការបង្កើតជាច្រឹងថ្មជတ်ផ្សេងផ្សេង ដឹកសាតេផ្ទាំងតកកទាំងនេះគឺជាតម្រងនៃទឹកហើយនៅក្នុងអំឡុងពេលដំណើរការលំហោសេតានហៈភៀបបានឡើងភ្លាមភ្លាមដែលធ្វើឲ្យកក់ឡើងទៅលើយ៉ាងលឿនក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្ររបស់ប្រទេសចិនដែលមានសមាជិក13នាក់បានទៅដល់កំពូលភ្នំខ្ជុំម៉ូឡាងម៉ាគណៈបេសកកម្មនេះគឺជាផ្នែកមួយនៃការស្រាវជ្រាវវិទ្យាសាស្ត្រដល់ទូលំទូលាយទី2របស់ប្រទេសចិននៅលើគំពងរៀបឈិញហៃទី B ដែលបានចាប់ផ្ដើមនៅក្នុងឆ្នាំ2017ហើយសមាជិកស្រាវជ្រាវមកពីជាង270នាក់មកពី16ក្រុម កំពុងចូលរួមនៅក្នុងបេសកកម្មនេះ